នៅបេះមលក់កន្លែងសម្រាប់ក្រាលនេះមលក់នោះមលក់អណ្ដៃអញរូបបេះមលក់អុយអានោះញៀលមឿនអីភៀមមឿនឈ្នៀលមឿនឈ្នៀលមឿនហ៎លក់រៀងនេះឈ្នៀលឈ្នៀលមឿនគេបតួខ្ញុំទាំងអស់នេះគេតបាត់ហើយសាមូនោះណាមូអូហូហូណាណាអូនោះពូហើយនេះដំបាល់អញហមមអានេះគឺទៅពីចាន់ហើយគឺយកទៅចាំទឹកចាំទឹកបងច្រើនបងញាតិញោមទាំងអស់គ្នាអូដិតទៅព្រិចនៅចូលត្រីញាតិញោមគឺព្រិចស៊ីនហ្មងអូបាទនៅក្នុងខែនេះគឺ31មីនា2019មកភាពនៅក្នុងព្រៃសង្ឃរុក្ខវ័នខេត្តឧត្តរមានជ័យព្រៃដែលការពារដោយព្រះសង្ឃមានព្រះជគុណប៊ុនសលួតជាព្រះប្រធានសាគមសង្ឃរុក្ខវ័ននៅខេត្តឧត្តរមានជ័យនេះព្រៃនេះគឺមាន30000ហិកតាជាងហើយផ្នែកមួយចំហៀងគឺជាព្រៃលិចទឹកបងប្អូនហើយមានចំហៀងចិត្តគឺព្រៃទួលព្រៃពាក់កដាស្រោងព្រៃរបស់ព្រៃចម្រោកសត្វទន្សោងនៅគុកបារាគុកក្តាន់អីយ៉ាងទៅ
អូប៉ុន្តែនៅទីនេះគឺព្រះអង្គប្រសងចុះល្បាតរាល់ថ្ងៃក៏ចុះល្បាតរាល់ថ្ងៃអោយទៅលឺសំឡេងកំភ្លើងបាញ់ស្នូឈើដួលសំឡេងម៉ាស៊ីនអាយឈើអីហ្នឹងឬក៏ឬសំឡេងអវ័យផ្សេងផ្សេងនៅក្នុងព្រៃគឺប្រសងព្រះអង្គចុះទៅដល់កន្លែងទួលព្រះអង្គល្បាតទៅទួលរួមជាមួយនឹងគណៈកម្មការដែលជុំវិញព្រៃរបស់ព្រះអង្គគ្រូប៊ុនសលួតនៅព្រៃនេះគឺសម្បូរដើមឈើធំធំច្រើនពូជឈើប្រណិតក៏នៅច្រើនក៏ដូចជាថ្នុងឯជាដើមសូគីហើយទីនោះគឺសម្បូរបែបហើយសត្វនៅទីនេះដូចជាអត់តែដំរីទេអូហើយអាត្មាភាពព្យាយាមថតសត្វប្រមាណថ្ងៃមកហើយគឺដូចញញុំបានឃើញនៅក្នុង YouTube អាត្មាភាពព្រឹមហ៊ួន TV ក៏ដូចជានៅក្នុង Facebook អាត្មាភាពព្រឹមហ៊ួនដែរញាតិញាតិអឺអាត្មាភាពមកប្រមាណថ្ងៃនេះគឺថតបានតែសត្វស្លាប់យើងថតសត្វស្លាប់សិនខ្ញុំថាមកវគ្គក្រោយគឺយើងនឹងបានថតសត្វជើង4ដូចជាទន្សោងដូចជាប្រើដូចជាឆ្លោះដូចជាជ្រូកលាក់នឹងលាក់ជាដើមដែលរស់នៅក្នុងតំបន់ព្រៃប្រសងការពារនេះអូអ្វីសំខាន់គឺចំណងពោញាតិញោមរួមគ្នាជួយថែរក្សាព្រៃឈើដែលជាសម្បត្តិជាតិយើងទាំងអស់គ្នាមិនថាព្រៃនៅក្នុងសង្គរខវ័នទេឬក៏ព្រៃនៅកន្លែងសហគមន៍ផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជារបស់យើងប៉ុន្តែធ្វើយ៉ាងណាគឺចូលរួមការពារទាំងអស់គ្នាអូយើងមិនបានចុះល្បាតព្រៃយើងក៏បានជួយរាយការណ៍តាមភូមិឬក៏យើងចុះមកដកហូតផលអនុផលពីព្រៃឈើបុយបួរដេះកន្លែងបកាដងជួយហ្នឹងឃើញជួយមើលព្រៃការដល់សហគមន៍ឬក៏អាជ្ញាធរមានសមត្ថកិច្ចសម្រាប់អនុវត្តការងារនីមួយៗរបស់ពួកគាត់ដូចជាខាងបរិស្ថានឯជាដើមក៏ជាសេះគឺគូសពាក្យពន់អីញាតិញោមអាចជម្រាបប្រគេនដំណឹងដល់ព្រះអង្គក៏ដូចជាជម្រាបដល់ញោមញាតិសហគមន៍អីចឹងទៅដើម្បីជួយរួមទប់ស្កាត់ព្រៃឈើទប់ឲ្យកូនខ្មែរយើងចំនួនក្រោយបានបានផលអនុផលពីព្រៃឈើបន្តទៀតញាតិញោមបងអរគុណចំពោះការទស្សនាចេញពីព្រៃព្រះអង្គគ្រូប៊ុនសលួតខេត្តឧត្តរមានជ័យនៅថ្ងៃ31មីនា2019ពោនៅចំណុចព្រៃផ្ដៅព្រៃផ្ដៅជាប់មាត់ទឹកញាតិញោមនេះដែលស្មាគង់គង់នេះគឺកន្លែងព្រៃលិចទឹកហើយព្រៃទឹកប៉ារ៉ែខែប្រាំងអញ្ចឹងទៅវាស្រកមើលខែវស្សាលិចអស់អូតាមនេះអូធំយ៉ាងរួចដាក់គួនទីតែជួយហើយខ្ញុំឃើញវិធីសាស្ត្រដាំបាយនឹងកំប៉ុងភេជ្ជៈណាបើសិននេះយើងមានកំប៉ុងភេជ្ជៈឲ្យតាមផ្លូវក្នុងព្រៃមិនខ្វះទេដាក់ស្បោខោមួយទៅបើយកជីវិតឆ្នាំអីទៅដាក់ហើយអាច
ឲ្យយើងដោះគ្រាមកពេលបានហើយអាត្មាភាពក៏មិនដែលបានដាំដែរឃើញយើងដាំជូនអញ្ចឹងទៅក៏ថតឲ្យយើងបានឃើញទៅអូជើបន្តទីនេះគឺសម្បូរសត្វច្រើនត្រមទឹកមានរងាវកកមានទៀវមានខ្លែងឡោមានក្អែកទឹកអាមួយដូចដេកមួយពុះជាស្រមោញមានកំប្រោកុកក្រកអំលេងមានសត្វច្រើននៅរងមទឹកអីបើធូរតែជិលប៉ះថ្មថតបានខ្លះមកខ្លះបើទីនេះវានឹងភ្លៀងបន្តិចគួនគ្នាវាអត់សាំងបុកទៅដើរទៅទីដែរអាត្នោះចូលមិនភិចដេញដែរអត់ខំចូលពីងប់ដើមអស់លីងសិតដើមដើមផ្ចឹកអីដើមនេះញូចាដើមផ្ចឹកចឹកធ្វើសល្អនោះញូសល្អចឹកចឹកណាដើមរៀងដើមផ្ចឹកថតបានកងគេងកាមេរ៉ាទៅទូកណាទូកបងឃើញអាសត្វស្បងលោសត្វជីកទុំមាននំទឹកនំពូរខ្ចីញញខំតាមខតតែគេតែយោបានចំណៃពិសេសបានសត្វពិសេសយូរមិនឃើញហើយទៅមើងសត្វអសង្ហាសត្វជីកទុំហ៎ថតឆ្ងាយគឺពិបាកតិចយោសត្វខ្យល់បោកកាមេរ៉ាមកលែនឹងយោជាមួយយោមើលទៅវាមកខ្ញាត់រងពេកវិធានីថាបានសត្វកងគេនឹងស្អាតញោមអត់ខំណោះអត់ទេសត្វតាមួយទេសត្វតាតាមថតដូចលុះដូចអត់មិនលុះពលឹងហ្នឹងនេះជួយបាំងកាមេរ៉ាថ្មយាជួយគូទៀតបាទអស់វាត្រីសត្វត្រីញោមជឿថាត្រីវិចពងអត់ពងរឿងវិញពងនេះពងបងនឹងកូនហ្មង
ឃើញពងវាថាប់តែខ្លាច់បាត់កណាយោធ្វើអុយមិនព្រៃយកមុនពូនពូន5ប្រាប់គេធ្វើម្ដងទៀតបាត់អាពួកអាតានេះឯងមិនមកកណូតចូលដល់នោះក្លែងនេះមាននេះល្អគឺអស់ល្អហ្នឹងទេនេះតិចគួរបាទនេះទៅក្រមបាទក្រមទៅបាទនេះជីប៉ុណ្ណឹងទៅអាក្លែងញោមទៅតែខ្វះខ្វះទៅមុនទៅអានេះក្រមហ្នឹងអត់ទេបាទ